និយាយទៅសំណាងហើយដែលយើងកើតជាស្រីប៉ុន្តែនៅស្រុកខ្មែរបើសិនយើងកើតជាជនភេទស្រីប៉ុន្តែនៅកូរ៉េឬនៅជប៉ុនវិញពិបាកមានអារម្មណ៍ថាពិបាកមកដោយសារតែប្រជាជនប្រទេសហ្នឹងអត់សូវឲ្យតម្លៃមនុស្សស្រីមិនដូចក្នុងរឿងកូរ៉េអ្នកនរគ្នាខ្ញុំឃើញពាក្យច្រើនបើបងបងដែលខ្ញុំធ្លាប់ស្គាល់ក៏ដោយគាត់មានប្តីអីមានអីហើយគាត់អត់យកកូនទេណាឲ្យតែពេញនិយាយរឿងកូនរឿងអីគាត់អត់សប្បាយចិត្តហ្មងហើយអា divorce rate ហ្នឹងក៏ខ្ពស់ដែរបើតាមខ្ញុំស្គាល់ពាក្យច្រើនចិនស្រឡាញ់ប្រពន្ធមើលតាមអ៊ីនធឺណិតអីចឹងស្រឡាញ់ប្រពន្ធណារបៀបថាអឺទោះបីជាខ្លួនឯងចេញទៅធ្វើការមែនណាមកផ្ទះមើលថែប្រពន្ធទៀតណាអ្នកនរគ្នាឲ្យរលុយឲ្យប្រពន្ធពេញចាយពេញពេញដែរហ្មងចឹងចឹងមកអ្នកទាំងអស់គ្នាឃើញស្រីស្រីចិនភាគច្រើនអាយុច្រើនប៉ុន្តែក្មេងហ្មងដោយសារប្តីស្រឡាញ់ចឹងទៅអត់សូវខ្វល់អីណាចឹងអ្នកនរគ្នាឃើញឃើញស្រែកគ្នាជេរគ្នាលោឡាលោឡាប៉ុន្តែស្រឡាញ់ប្រពន្ធហ្មងហ្នឹងតែអឺហ្នឹងនៅតែមានខ្លះហ្នឹងនៅមានករណីលើកលែងចឹងណាប៉ុន្តែភាគច្រើនឃើញគេស្រឡាញ់ប្រពន្ធហើយបើដូចកូរ៉េអីអត់ទេអ្នកនរគ្នាចូលចិត្តកូរ៉េស្រីណាបង្កើតកូនមើលផ្ទះដាំបាយលាងចានហើយត្រូវចេញទៅក្រៅរកលុយដើម្បីចិញ្ចឹមគ្រួសារខ្លួនឯងហើយចិញ្ចឹមគ្រួសារខាងប្តីទៀតនឹងកូរ៉េហ្នឹងហើយចង់ស្រឡាញ់អូប៉ាអីហ្នឹងខ្ញុំជូនពរហ្មងណាគេដែលអត់ចូលចិត្តខ្ញុំខ្ញុំជូនពរឲ្យបានប្តីកូរ៉េយកចោះអូប៉ាយកចោះជប៉ុនអីហ្នឹងយកចោះ។